ឧត្តមស្នេហ៍អាយរតស្រៀងចាត់ក្រុមការងារនាំយកគ្រឿងឧបភោគបរិភោគឧបត្ថម្ភជូនដល់គ្រួសារអ្នកជំងឺ COVID-19 ចំនួន47គ្រួសារទន្ទឹមជាមួយនឹងបេសកកម្មដ៏មមាញឹកក្នុងយុទ្ធនាការរួមចំណែកប្រយុទ្ធប្រឆាំងការរីករាលដាលនៃជំងឺ COVID-19 និងដោយអនុវត្តតាមមាគ៌ាដឹកនាំរបស់លោកនាយឧត្តមស្នេហ៍សានសុខាអគ្គមេបញ្ជាការរងកងយុទ្ធពលខេមរៈភូមិន្ទមេបញ្ជាការកងរាជអាវុធហត្ថលើផ្ទៃប្រទេសនៅថ្ងៃទី26និងថ្ងៃទី27ខែមេសាឆ្នាំ2021លោកឧត្តមស្នេហ៍ឯករតស្រៀងមេបញ្ជាការរងកងរាជអាវុធហត្ថលើផ្ទៃប្រទេសមេបញ្ជាការកងរាជអាវុធហត្ថរាជធានីភ្នំពេញបានរួមចំណែកបំពេញការងារមនុស្សធម៌ដោយបានចាត់ឲ្យក្រុមការងារនៃកងរាជអាវុធហត្ថរាជធានីភ្នំពេញបាននាំយកគ្រឿងឧបភោគបរិភោគឧបត្ថម្ភដល់គ្រួសារអ្នកជំងឺ COVID-19 ចំនួន47គ្រួសារសរុប117នាក់ដែលកំពុងធ្វើចត្តាឡីស័កតាមផ្ទះរៀងខ្លួនបន្ទាប់ពីមានសមាជិកក្នុងគ្រួសារពួកគាត់វិជ្ជមាន COVID-19ក្នុងគ្រួសារនីមួយៗទទួលបានអង្ករ1ករុងទៅ4ករុងតាមចំនួនសមាជិកជាក់ស្ដែងមី2កេសទឹកសុទ្ធ2កេសទឹកត្រីទឹកស៊ីអ៊ីវ2យួរត្រីខ2យួរនិងឱសថជំនួយសុខភាពម៉ាស់ជែលចែកជូនទៅតាមចំនួនមនុស្សជាក់ស្ដែងគ្រួសារទាំងអស់រួមមានភូមិដំណាក់សង្កែសង្កាត់ព្រៃកំពឹសខណ្ឌដង្កោ15គ្រួសារភូមិក្រាំងស្វាយសង្កាត់ព្រៃកំពឹសខណ្ឌដង្កោ8គ្រួសារភូមិស្រីស្នំសង្កាត់ព្រៃកំពឹសខណ្ឌដង្កោ17គ្រួសារភូមិព្រៃកំពឹសសង្កាត់ព្រៃកំពឹសខណ្ឌដង្កោ2គ្រួសារភូមិជ្រៃសង្កាត់ចោមចៅខណ្ឌពោសានជ័យ1គ្រួសារភូមិត្រពាំងថ្លឹងសង្កាត់ចោមចៅខណ្ឌពោសានជ័យ1គ្រួសារភូមិព្រៃសំពណ៌សង្កាត់ក្រាំងពងរោខណ្ឌដង្កោ1គ្រួសារភូមិ7សង្កាត់វាវងខណ្ឌ7មករា1គ្រួសារភូមិដើមច័ន្ទសង្កាត់ច្បារអំពៅទី2ខណ្ឌច្បារអំពៅ1គ្រួសារដែលត្រូវជាមិត្តភក្តិរួមចំនួនសាលាបាក់ទូកជាមួយនឹងលោកឧត្តមស្នេហ៍អាយរតស្រៀងកំពុងធ្វើចត្តាលេខស័កនៅផ្ទះនិងបានទទួលថវិកាចំនួន40ម៉ឺនរៀលបន្ថែមលើអំណោយដែលបានចែកជូនដោយខាងលើជាមួយគ្នានោះលោកឧត្តមស្នេហ៍អាយរតស្រៀងក៏បានចូលរួមរំលែកទុក្ខនិងចូលបន់សពចំនួន20ម៉ឺនរៀលជាមួយនឹងគ្រួសារសពឈ្មោះផាត់ផិនភេទប្រុសអាយុ51ឆ្នាំនៅភូមិដំណាក់សង្កែដែលបានទទួលមរណភាពហើយគ្រូពេទ្យធ្វើតេស្តឃើញវិជ្ជមាន COVID-19ក្នុងឱកាសនោះផងដែរក្រុមការងារបានពំនាំនឹងការផ្ដាំផ្ញើសួរសុខទុក្ខពីសំណាក់លោកឧត្តមស្នេហ៍ឯករតស្រៀងជូនចំពោះប្រជាពលរដ្ឋដែលកំពុងធ្វើចត្តាលេខស័កតាមផ្ទះរៀងៗខ្លួនទាំងអស់សូមបន្តការអត់ធ្មត់និងសូមចូលរួមអនុវត្តឲ្យខានតែបាននៅវិធានការ3ការពារ3គុំរបស់សម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាព្រមទាំងវិធានការនានារបស់ក្រសួងសុខាភិបាលក្នុងការចូលរួមបង្ការទប់ស្កាត់ COVID-19ទាំងអស់គ្នានេះមិនមែនជាលើកទី1ទេដែលលោកឧត្តមស្នេហ៍ឯករតស្រៀងនិងក្រុមការងារនៃកងរាជអាវុធហត្ថរាជធានីភ្នំពេញតែងបានរួមចំណែកបំពេញការងារមនុស្សធម៌នៅក្នុងសង្គមឧបត្ថម្ភស្បៀងអាហារនិងថវិកាដល់ពលរដ្ឋខ្វះខាតជាហូរហែជាពិសេសកន្លងមកលោកឧត្តមស្នេហ៍ឯករតស្រៀងបានឧបត្ថម្ភជាប្រចាំរាល់ខែមិនដែលខានមកជាច្រើនឆ្នាំនៅអង្គការគ្រប់តាមតម្រូវការនិងថវិកាមួយចំនួនជូនដល់គ្រួសារជួបការលំបាកចាស់ជរាគ្មានទីពឹងជិត20គ្រួសារនឹងជួយឧបត្ថម្ភរហូតដល់ថ្ងៃពួកគាត់ទទួលអនិច្ចកម្មអស់មួយចំនួននិងបានរួមចំណែកចូលបន្សំគ្រប់ក្រុមគ្រួសារដែលមានសមាជិកទទួលមរណភាពក្នុងសង្កាត់ព្រៃកំពឹសដោយមិនប្រកាន់វណ្ណៈសាសនានិងនិន្នាការនយោបាយដែលក្នុងមួយបន្សំចូលរួមជួយថវិកា20ម៉ឺនរៀលអង្គការ២ក្រុងទឹកត្រីទឹកស៊ីអ៊ីវ២យួរទឹកសុទ្ធ២កេសហើយថ្មីៗនេះក្រុមការងាររបស់លោកក៏បាននាំយកនៅគ្រឿងឧបភោគបរិភោគនិងថវិកាជូនដល់អតីតលោកគ្រូអ្នកគ្រូសាលាបាក់ទូកចំនួន3គ្រួសារដែលជួបការខ្វះខាតក្នុងស្ថានភាពដែលជំងឺ COVID-19 កំពុងរីករាលដាលខ្លាំងដោយក្នុងមួយគ្រួសារទទួលបានអង្ករចំនួន4ករុងមីចំនួន2កេសទឹកសុទ្ធ2កេសទឹកត្រីទឹកស៊ីអ៊ីវ2យួរត្រីខចំនួន4យួរនិងថវិកាចំនួន40ម៉ឺនរៀលផងដែរ